ដល់រស់គ្នាម៉ែដែលកំពុងតែរងទុកតាមថ្ងៃនេះពីបញ្ហាដីធ្លីពីបញ្ហារំលោភសិទ្ធិមនុស្សទូទៅមកចឹងខ្ញុំជួមមុខឲ្យស្រេចជុំរៀបសូមអំពាវនាវដល់កថាមន្តលាការនិងក្រសួងយុត្តិធម៌ធ្វើបុជាណាឲ្យមានយុត្តិធម៌ដោយក្រុមអង្គភាពក្រសួងមានឈ្មោះថាយុត្តិធម៌នោះតឡាការសូមឲ្យស្មើដូចជាជីនិងមន្តលាការបំរើរាស្រុំបំរើបុគ្គលមានអំណាចបុគ្គលដែលមានទឹកប្រាក់ដូចនោះ ព្រោះអ្នកចាំ23នាក់អត់មានមែនមិនមែនជាចៅប្លន់មិនមែនជាធិតកបាញ់សម្លាប់មនុស្សទេអ្នក23នាក់ជាអ្នកតស៊ូមកទេទៀមទាប្រកាសឲ្យកម្មកតទៀមទាសិទ្ធឲ្យពជារាសថាតើអ្វីបានជាតឡាការចាប់គ្នាដាក់គុកអត់មានហេតុផលគឺឲ្យបកគោដល់បាញ់កម្មសម្លាប់កម្មកតដូចជាធុះបណ្ឌិតមិនទាន់ចាប់បានណាស់ថាតើអ្វីតឡាការមិនចាប់ឲ្យបានផងតំណាងហើយយើងជួមមុខឲ្យយមបាលយមរាជ លោកជាជាងយុទ្ធសាស្ត្រឲ្យស្មារតីភាពសម្លាភាពព្រោះប្រទេសកម្ពុជាជាប្រទេសនីតិរដ្ឋលើពិភពលោកល្បីហើយប្រទេសកម្ពុជាជាប្រទេសលទ្ធិប្រជាធិបតេយ្យល្បីហើយលទ្ធិប្រជាធិបតេយ្យកម្ពុជាសូមសម្ដែងហ៊ុនសែនលោកកម្ពុជាទីប្រកាសលោកអបិយប្រកបសម្អុយអនុធ្វើឲ្យលោករះគេទទួលលះមកមាត់អាប់អាប់លោកជាជាតិខ្មែរសូមលោករិះរើបទបាយធ្វើមិនឲ្យរិះស្រឡាញ់ឡើងវិញទៅអានហើយ